ការទូរស័ព្ទទំនើបឆរនិយាយប្រយ័ត្នជួបរឿងដោយនារីរូបស្រស់ម្នាក់នេះនារីរូបស្រស់ម្នាក់វ័យប្រហែល 17 ឆ្នាំម្នាក់កំពុងឈរចុចទូរស័ព្ទដើម្បីហៅក្រុមគ្រួសារមកទទួលស្រាប់តែជនសង្ស័យម្នាក់បានដើរមកឆក់យកទូរស័ព្ទដៃនាងរួចរត់គេចខ្លួនចូលក្នុងព្រៃបាត់ស្រមោល បង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង12:20ថ្ងៃត្រង់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020នេះស្ថិតនៅចំណុចក្រោមស្ពានអាកាសស្ទឹងមានជ័យក្នុងសង្កាត់ស្ទឹងមានជ័យ២ខណ្ឌមានជ័យនារីរងគ្រោះសូមមិនបញ្ចេញអត្តសញ្ញាណមានវ័យប្រហែល 17 ឆ្នាំបានឲ្យដឹងថាទូរស័ព្ទដៃរបស់នាងមក iPhone ទើបនឹងទិញក្នុងតម្លៃ800ដុល្លារមុនពេលកើតហេតុរូបនាងកំពុងឈរចុចទូរស័ព្ទនៅក្រោមស្ពានអាកាសស្ទឹងមានជ័យដើម្បីទំនាក់ទំនងហៅក្រុមគ្រួសារមកទទួលនាងយកត្រឡប់ទៅផ្ទះវិញភ្លាមៗនោះស្រាប់តែមានជនសង្ស័យម្នាក់បានដើរមកឆក់យកទូរស័ព្ទដៃពីនាង មកឈឺក្បាលអញ្ចឹងបូដេនមិចបំបាត់ឈឺក្បាលយ៉ាងឆាប់រហ័ស បដិមិតបំបត្តិឈឺក្បាលពលពលពលបដិមិតបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់រួចរត់គេចខ្លួនទៅក្រោមស្ពានអាកាសស្ទឹងមានជ័យហើយនាងបានដេញតាមពីក្រោយនឹងស្រែកប្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្រោមស្ពានជួយដេញតាមដែរប៉ុន្តែជនសង្ស័យបានរត់គេចខ្លួនចូលទៅក្នុងព្រៃតាមរោគមិនឃើញសោះ ក្រោយពេលកើតហេតុសមត្ថកិច្ចបានចុះមកដល់ហើយបានឲ្យជនរងគ្រោះទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ស្ទឹងមានជ័យ២ដែរក៏ប៉ុន្តែជនរងគ្រោះមិនបានដាក់ពាក្យបណ្ដឹងទេខ្ញុំបាទវាសនាពី KBNU